Cafe, Channel 3. RFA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 , Channel 3. You're listening to Radio Free Asia. The following program is in Khmer. Ni chi kam vi thip sai vet chu a zi serai. Ni chi kam vi thip sai robah vet chu a zi serai chia phe sa khmer. Vet chu a zi serai som sva kum luong nen yeng teng oh pi rat theni Washington nei saharat Amerik. បាទខ្ញុំបាទយើងសុជាមេត្តាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ10កើតខែមិគសេឆ្នាំវកអត្តសកពុទ្ធសករាជ2560ដែលត្រូវនឹងថ្ងៃទី9ខែធ្នូគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ
អង្គភាពប្រជាជនអំពើពុករលួយថាមិនមានសមត្ថកិច្ចស៊ើបអង្កេតការសន្ទនាដែលបានបែកធ្លាយតាក់ទងដល់គ្រួសារលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាតុលាការនឹងប្រកាសសាលក្រមថ្មីមួយទៀតរបស់លោកសំរាំងស៊ីនៅថ្ងៃទី27ខែធ្នូរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានពិសដាលោកនាងជាទីមេត្រីរហូតមកទល់ពេលនេះអង្គភាពប្រជាជនអំពើពុករលួយមិនទាន់បើកការស៊ើបអង្កេតលើសារឆ្លើយឆ្លងគ្នាតាមបណ្ដាញសង្គមដែលគេសង្ស័យថាជាសារសម្លេងនិងសារជាអក្សររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយកញ្ញាធីសវណ្ណថានិងសាររវាងកូនប្រុសលោកនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណិតនិងកញ្ញាធីសវណ្ណថានៅឡើយទេចំណែកអ្នកវិភាគយល់ថាសារនេះអាចជាតម្រុយមួយសម្រាប់អង្គភាពប្រជាជនអំពើពុករលួយអាចបើកការស៊ើបអង្កេតបានបាទអ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះប្រធានអង្គភាពប្រជាជនអំពើពុករលួយថាมันមានសមត្ថកិច្ចស៊ើបអង្កេតសារសន្ទនាដែលបានបែកធ្លាយដែលសង្ស័យថាធ្វើឡើងរវាងគ្រួសារលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថានោះទេលោកអោមយិនទៀងប្រធានអង្គភាពនេះឆ្លើយតបទៅនឹងសំណួររបស់អាស៊ីសេរីថាអង្គភាពប្រជាជនអំពើពុករលួយពុំមានសមត្ថកិច្ចស៊ើបអង្កេតសារសន្ទនាដែលបានបែកធ្លាយតាមបណ្ដាញសង្គម Facebook ដែលគេសង្ស័យថាជាសារសម្លេងនិងសារជាអក្សររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយកញ្ញាធីសវណ្ណថានិងសាររវាងកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណិតនិងកញ្ញាធីសវណ្ណថានោះឡើយលោកបន្តថាការចាប់សំណុំរឿងរបស់លោកកឹមសុខានិងនាងឃុំច័ន្ទតារាទីហៅស្រីមុំកន្លងមកមិនមែនជារឿងសម្ព័ន្ធភាពផ្លូវភេទរបស់បុគ្គលនោះទេប៉ុន្តែការចាប់នោះដោយសារមានការបែកធ្លាយសារដល់រឿងសោកប៉ាន់សាក់សីខ្ញុំអរគុណណាស់បងអាស៊ីសេរីឲ្យតម្រុយមកខ្ញុំថាអានឹងវាពាក់ព័ន្ធមេត្រាប៉ុន្មាននៃច្បាប់យើងខ្ញុំព្រោះខ្ញុំឃើញអាស៊ីសេរីមានចេតនានយោបាយច្បាស់លាស់មូលបង្កាត់យើងខ្ញុំចាប់លើកមុននេះអត់មានចាប់រឿងអាណាទៅរកស្រីញីអីពុនចង់ពុនដើមទេអញ្ចឹងឥឡូវរឿងបែកធ្លាយនឹងពាក់ព័ន្ធស្អីដែលជាសមត្ថកិច្ចរបស់យើងខ្ញុំសូមប្រាប់ឲ្យត្រង់មកថាណែអំទៀងខ្ញុំឃើញនិយាយចេះបើតាមច្បាប់ការចេះការចេះវាមាននេះខ្ញុំសូមឆ្លើយត្រង់អញ្ចឹងបើសំណួររបៀបនយោបាយខ្ញុំសូមឆ្លើយនយោបាយវិញលោកអោមយិនទៀងថ្លែងបែបនេះនៅពេលជួបអ្នកសារព័ត៌មានបន្ទាប់ពីបញ្ចប់ទិវាប្រឆាំងអំពើពុករលួយថ្ងៃទី9ធ្នូដែលធ្វើឡើងនៅអង្គភាពប្រឆាំងអំពើពុករលួយកាលពីពេលថ្មីៗនេះមានការបែកធ្លាយសារសន្ទនាមួយដែលគេសង្ស័យថាជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណិតជាប្រធានអង្គភាពចារកម្មនៃក្រសួងការពារជាតិដែលបង្ហាញពីការពិភាក្សាគ្នារវាងកញ្ញាធីសវណ្ណថាអំពីមធ្យោបាយបង្ខូចឈ្មោះនិងរៀបចំផែនការបំផ្លាញគណៈបកប្រឆាំងតើតោងទៅនឹងបញ្ហានេះនាយកកម្មវិធីនៃអង្គការដំឡាភិបកម្ពុជាលោកប៉ិចពិសីថ្លែងថាករណីបៃធ្លីនេះលោកពុំឃើញមានតម្រុយណាមួយនៃការសោកប៉ាន់និងប្រព្រឹត្តអំពើពុករលួយទេប៉ុន្តែលោកស្នើឲ្យ ACU អនុវត្តច្បាប់ឲ្យមានភាពស្មើគ្នាតើក្នុងករណីនៃការសន្ទនាគ្នានេះតើមានតម្រុយឬអត់នេះជាសមត្ថកិច្ចដែលអង្គភាពចាំងពើពុករលួយអាចសម្រេចចិត្តដោយខ្លួនឯងបានប៉ុន្តែលោកអ៊ូវរៈប្រធានអង្គការវេទិកាអនាគតមានទស្សនៈថាវាជាករណីមួយមានថវិកាច្រើននិងពាក់ព័ន្ធជាមួយបុគ្គលសាធារណៈផងដែលជារឿងមួយគួរឲ្យយកចិត្តទុកដាក់ប៉ុន្តែបើសិនជាបន្តឃ្លាំមើលក្រែងលោមានតម្រុយជាងនេះទៅទៀត ACU អាចផ្ញើលិខិតទៅសាកសួរបានទៀតផងលោកថាការស៊ើបអង្កេតលើរឿងបែបនេះក៏ជារឿងមួយគួរឲ្យភ្ញាក់ផ្អើលដែរប៉ុន្តែប្រហែលជាពិបាកពីព្រោះ ACU មិនទាន់ឯករាជ្យពីនាយករដ្ឋមន្ត្រីនោះទេតែយើងមើលមែនតើវិធីមែនតើគឺគាត់ទៅទូជាពីយុរ៉ុបនិងកណារ៉ុបណាខ្ញុំមិនទំនៀមឯកតែទៅការឆ្លើយតបរបស់គាត់ជាមួយគ្នានោះលោកអោមយិនទៀងក៏បានឆ្លើយតបទៅនឹងការអំពាវនាវរបស់សង្គមស៊ីវិលកាលពីពេលថ្មីៗនេះដែលទាមទារឲ្យបង្ហាញដំណាភៀបនៃថាវិការមូលនិធិរបស់កញ្ញាធីសវណ្ណថាពលគឺត្រូវមានដំណាភៀបពីប្រភពដែលធីសវណ្ណថាបានទទួលប្រាក់លោកអោមយិនទៀងបានឆ្លើយតបដូចនេះឥឡូវមានចលនាមួយ NGO ប្រហែលទាឲ្យធីសវណ្ណាដំណាភៀបហ្វុនខ្ញុំអរដែរវាមិនចូលប៉ុន្តែវានៅក្នុងកិច្ចការបកាធ្វើទាំងអស់គ្នាតែឥឡូវ NGO 4000ស្រុកខ្មែរធ្វើទាំងអស់គ្នាមកកុំចាប់បខំតែមួយធ្វើអា3000ទៀតមិនធ្វើប៉ុន្មានទេអ្នកឯងទទួលលួយពីបងទីមកប៉ុន្មាននិយាយគ្នាដូចគ្នាកុំឲ្យ NGO ក្នុងស្រុកខ្មែរគ្នាលះហាមគ្នាអត់អីទីផុតគ្នាដួលងាប់ម្ដងមួយឯ NGO តែ4-5ទេលួយកោភ្នំមកហើយ
hay អត់ មាន អាណា ត្រួត ពិនិត្យ បាន ទៀត កាល ពី ថ្ងៃ អាទិត្យ សប្តាហ៍ មុន អ្នក ប្រើ ប្រាស់ បណ្ដាញ សង្គម Facebook ល្បី ឈ្មោះ កញ្ញា ធី សវណ្ណថា បាន ប្រកាស ខ្លួន ថា ទទួល ថវិកា 3 លាន ដុល្លារ ពី បណ្ដាញ មូលនិធិ អន្តរជាតិ ដើម្បី ឧបត្ថម្ភ លើ ការ ផ្ដល់ អាហារូបករណ៍ សិក្សា ជា បន្ត បន្ទាប់ នៅ ឧត្តម សិក្សា បាន ជំរុញ ឲ្យ មាន ការ អំពាវនាវ ពី សំណាក់ ថ្នាក់ ដឹកនាំ អង្គការ សង្គម ស៊ីវិល ឲ្យ បង្ហាញ ពី តម្លាភាព នៃ ប្រភព ថវិកា នេះ មួយ សប្តាហ៍ បន្ទាប់ ពី ការ បែកធ្លាយ ដែល គេ សង្ស័យ ថា ជា សារ សន្ទនា ដែល បង្ហាញ ពី ការ សន្យា ផ្ដល់ ប្រាក់ ចំនួន 1 លាន ដុល្លារ របស់ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន ទៅ ឲ្យ រូប នាង កន្លង ទៅ នៅ ពេល មាន ការ បញ្ចេញ ខ្សែ អត់ សម្លេង ឆ្លើយ ឆ្លង ដែល គេ សង្ស័យ ថា ជា របស់ លោក កឹម សុខា និង អ្នក នាង ឃុំ ចន្ទរាទី ហៅ ស្រី មុំ ករណី នេះ ត្រូវ បាន អង្គភាព ប្រឆាំង អំពើ ពុក រលួយ ចាត់ វិធានការ ស៊ើប អង្កេត ក្រោយ ពី មាន ពាក្យ បណ្ដឹង មួយ ចំនួន ប្រឆាំង នឹង លោក កឹម សុខា បណ្ដឹង ទាំង នេះ បាន ធ្វើ ឲ្យ លោក កឹម សុខា ត្រូវ បាន តុលាការ កាត់ ទោស ជាប់ ពន្ធ នាគារ ចំនួន 5 ខែ និង មេ ឃុំ គណៈ បក ប្រឆាំង 1 រូប ជាប់ ពន្ធ នាគារ 5 ឆ្នាំ ផង ដែរ ក្រៅ ពី នោះ នៅ មាន មន្ត្រី សិទ្ធិ មនុស្ស និង មន្ត្រី គ.ជ.ប. ចំនួន 5 នាក់ កំពុង ជាប់ ពន្ធ នាគារ នៅ ឡើយ ចា៎ នាងខ្ញុំ ខែ សុណង អាស៊ី សេរី ភ្នំ ពេញ បាទលោករៀងជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកលៀងសំណាត់សម្រេចថានឹងប្រកាសសាលក្រមលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនឹងជំនួយការ2អ្នកទៀតនៅថ្ងៃទី27ខែធ្នូឆ្នាំ2016លោកសំរងស៊ីនឹងជំនួយការរបស់លោក2អ្នកទៀតមានលោកសម្បត្តិឆាត់ស្យាជាអ្នកកាត់តវីដេអូនិងលោកអឹងជុងលៀងហៅកូនជ្រូកត្រូវតុលាការចាប់ប្រកាន់ពីបទសមគំនិតក្នុងអំពើក្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈក្លែងនិងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា29មាត្រា629និងមាត្រា495នៃក្រមព្រហ្មទណ្ឌមេធាវីការពារក្តីរបស់លោកសំរងស៊ីក៏លោកសំសុគង្គឲ្យដឹងថាសវនាការនៅព្រឹកថ្ងៃទី9ធ្នូនេះគឺមានលោកហុងសុខួរចូលរួមជាសាក្សីលោកហុងសុខួរគឺជាសមាជិកព្រឹទ្ធសភាមកពីគណៈបក្សសំរងស៊ីដែលត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំក្រោមបទចោទចំនួន3ពាក់ព័ន្ធនឹងបញ្ហាព្រំដែនកម្ពុជាវៀតណាមកាលពីថ្ងៃទី7វិច្ឆិកាឆ្នាំ2016មេធាវីសំសុគង្គឲ្យដឹងទៀតថាបរិយាកាសនៅក្នុងសវនាការការពិព្រឹកមិញនេះគឺក្រុមប្រឹក្សាជំនុំជម្រះសាកសួរលោកហុងសុខួរដែលជាសាក្សីទៅជាជនជាប់ចោទទៅវិញលោកបញ្ជាក់ថាដោយសារការសាកសួរសាក្សីគឺខុសពីអង្គហេតុនៃសវនាការនៅព្រឹកនេះដោយសារនៅក្នុងសំណុំរឿងសវនាការថ្ងៃនេះគឺយើងសវនាការលើសំណុំរឿងសមគំនិតបាទអញ្ចឹងយើងគួរតែសួរតកតនឹងតំណែងតំណងរវាងចារីហើយតអ្នកអ្នកប្រព្រឹត្តហ្នឹងជាមួយនឹងអ្នកដែលហៅថាអ្នកសង្គមនិតប៉ុន្តែអ្វីដែលជាការសួរគឺសួរតកតនឹងអង្គហេតុនៃការបោះហោះព្រំដែនឬការបោះហោះសិទ្ធិសញ្ញាឲ្យផ្សេងៗទៅវិញបាទលោកមេធាវីសំសុគង្គពុំមានជំនឿថាកូនក្តីរបស់លោកគឺលោកសំរងស៊ីនឹងទទួលបានយុត្តិធម៌ពីតុលាការឡើយលោកថាកន្លងទៅបើទោះជាក្រុមមេធាវីបានបង្ហាញភស្តុតាងដោះបន្ទុកយ៉ាងណាក្តីក៏តុលាការនៅតែកាត់ឲ្យមានទោសឬផ្តន្ទាទោសដដែលក្រៅពីទទួលរងនៅបទចោទក្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈក្លែងនិងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកសំរងស៊ីក៏នៅរងបទចោទ4ផ្សេងទៀតពាក់ព័ន្ធនឹងបទបរិហាគេមន្ត្រីជាន់ខ្ពស់របស់បកកណ្ដាលអំណាចគឺលោកហ៊ុនសែនលោកហេងសំរិននិងលោកហៅនំហុងបាទតេតតូននឹងទិវាសិទ្ធិមនុស្សអន្តរជាតិវិញម្ដងកម្លាំងនគរបាលស្រុកឈូខេត្តកំពតបានចុះទប់ស្កាត់ការប្រព្រឹត្តទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូដែលពលរដ្ឋរៀបចំនៅក្នុងសហគមន៍អង្គស្វាយតំណាងប្រជាពលរដ្ឋចាត់ទុកវិធានការរបស់នគរបាលនិងភាគីពាក់ព័ន្ធនៅក្នុងមូលដ្ឋាននេះថាជាការបំផគឺថាជាការបំបិទសិទ្ធិសេរីភាពរបស់ពួកគេអង្គការផ្នែកសិទ្ធិមនុស្សយល់ឃើញថាទិវាសិទ្ធិមនុស្ស10ធ្នូនេះវាគឺជាភារកិច្ចរបស់ប្រទេសនៅលើពិភពលោកទាំងអស់ត្រូវបំពេញវាពុំមែនជារបស់បុគ្គលឬសម្រាប់តែកម្ពុជាផ្ដាច់មុខនោះទេបាទលោកមមនីរតរាជការការចេញបំរាមនេះត្រូវបានតំណាងប្រជាពលរដ្ឋអាងថាអញ្ញាធមូលដ្ឋានចោតប្រកាន់នៅរៀបចំកម្មវិធីថាអ្នកប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះពុំមានច្បាប់អនុញ្ញាតគ្រប់គ្រាន់ពីអញ្ញាធមខេត្តហើយការចេញគូការបិទកម្មវិធីនេះគឺដើម្បីរក្សាសន្តិសុខស្ដាប់ធ្នាប់និងសវត្ថិភាពនៅក្នុងមូលដ្ឋានលោកហ៊ួនសវណ្ណីដែលអះអាងថាជាតំណាងប្រជាពលរដ្ឋនៅភូមិអង្គស្វាយស្រុកឈូខេត្តកំពតរិះគន់ចំណាត់ការរបស់មន្ត្រីនគរបាលនិងអាជ្ញាធរពាក់ព័ន្ធថានេះជានយោបាយគៀបសង្កត់សិទ្ធិសេរីភាពហើយពង្រឹងអំណាចខ្លួនឯងប៉ុណ្ណោះលោកបន្តថាការរស់នៅសប្តាហ៍នេះគឺហាក់ដូចគ្មានសិទ្ធិសេរីភាពទេពលសិទ្ធិនេះបានទៅលើតែភីគីណាដែលគ្រប់គ្រងរដ្ឋាភិបាលប៉ុណ្ណោះលោកហ៊ួនសវណ្ណីឲ្យដឹងថាបើទោះជាពលរដ្ឋព្យាយាមបញ្យលអាជ្ញាធរពីគោលបំណងនៃការរៀបចំបែបណាក៏ដោយមន្ត្រីដែលចុះប្រតិបត្តិការអះអាងថាគេមិនខ្វល់ពីរឿងច្បាប់ឡើយសំខាន់គឺបទបញ្ជាពីថ្នាក់លើគ
ខ្ញុំកំពុងថាខ្ញុំនឹងបាត់បង់នៅសិទ្ធព្រោះថាសិទ្ធទៅជាបុរសមានសិទ្ធវិច្ឆ័យមិនទេមិនអញ្ចឹងណាបងណាអញ្ចឹងខ្ញុំចង់ដឹងពីទីវាសិទ្ធមនុស្សនឹងរបៀបម៉េចពួកខ្ញុំជាវិជាបុរសមិនមានចំណេះដឹងគ្រប់គ្រាន់អញ្ចឹងគឺខ្ញុំត្រូវការចំណេះដឹងឥឡូវហ្នឹងសិទ្ធដែលខ្ញុំត្រូវថាការទទួលបានហ្នឹងគឺអត់បានការប្រពៃទីវាសិទ្ធមនុស្សអន្តរជាតិ10ធ្នូនៅឃុំអង្គស្វាយស្រុកឈូខេត្តកំពតនៅពេលនេះត្រូវបរាជ័យទៅវិញក្នុងពេលកំពុងចម្រោះរបស់រដ្ឋាភិបាលចុះទប់ស្កាត់មិនឲ្យពលរដ្ឋរៀបចំពិធីនេះលោកខួនសវណ្ណីឲ្យដឹងថាតាមគម្រោងនៃការរំលឹកខួបលើកទី68នៃសិទ្ធិមនុស្សអន្តរជាតិនេះមានអ្នកចូលរួមប្រមាណ60នាក់ទាក់ទិនរឿងនេះអភិបាលរងស្រុកឈូខេត្តកំពតលោកហុកត្រីអាអង្ថាលោកពុំអាចឆ្លើយបំភ្លឺបានទេដោយសារជាប់ប្រជុំយ៉ាងណាក៏ដោយនៅក្នុងលិខិតមួយច្បាប់ដែលចុះហត្ថលេខាដោយលោកហុកត្រីនៅថ្ងៃទី9ធ្នូឲ្យដឹងថាលិខិតដែលស្នើសុំរៀបចំកម្មវិធីនេះពុំទាន់មានសុពលភាពតាមផ្លូវច្បាប់គ្រប់គ្រាន់ហេតុនេះលោកតម្រូវឲ្យអ្នករៀបចំកម្មវិធីធ្វើលិខិតស្នើសុំសារឡើងវិញពីអភិបាលខេត្តជាមុនសិនលោកអំសំអាតប្រធានគ្រប់គ្រងផ្នែកអង្កេតរបស់អង្គការលីកូដូបង្ហាញការសោកស្ដាយដែលអាជ្ញាធរពាក់ព័ន្ធដាក់កម្លាំងចម្រុះទប់ស្កាត់ការរៀបចំពិធីដែលនិយាយពីការលើកកម្ពស់សិទ្ធិមនុស្សទៅវិញលោកបន្តថាតាមពិតរដ្ឋាភិបាលអាចទទួលបានផលចំណេញពីទីវានេះទៅវិញទីប្រសិនបើរដ្ឋាភិបាលឬអាជ្ញាធរពាក់ព័ន្ធស្ដាប់បញ្ហានិងអនុសាសន៍ពីសហគមន៍នោះខ្ញុំគិតថាវាគួរណាស់ទៅលើកទឹកចិត្តសម្រាប់ជាប្រព័ន្ធតែគាត់មានឆន្ទៈក្នុងការចូលរួមរំលឹកនៅខួបលើកទី68នៃទិវាសិទ្ធិមនុស្សអន្តរជាតិហើយក៏បានបង្ហាញនៅកង្វល់ឬក៏បញ្ហាមួយចំនួនផ្សេងទៀតដើម្បីឲ្យអាជ្ញាធរនឹងគាត់បានដឹងបានឮហើយជួយរកដំណោះស្រាយសម្រាប់គាត់ដោយឡែកតេតិនការរៀបចំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅភ្នំពេញនៅតាមទីតាំងសំខាន់ៗមួយចំនួនដូចជានៅសួនច្បារត្រង់ចំណុចក្រមប្រសាអភិវឌ្ឍកម្ពុជានិងទីលានប្រជាធិបតេយ្យជាដើមសាលាក្រុងភ្នំពេញមានបើកភ្លើងខៀវឲ្យប្រពៃពិធីឡើយបើទោះជាមានបំរាមដូចនេះពីអាជ្ញាធរក៏ដោយចុះក្រុមអ្នកប្រពៃពិធីរួមមានសហជីពសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនៅតែបញ្ជាក់ចំហថាពួកគេនឹងជំនះរៀបចំពិធីទៅតាមការគ្រោងទុកសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សមានត្រា27ចែងថាមនុស្សគ្រប់រូបមានសិទ្ធិសេរីភាពចូលរួមដោយសេរីក្នុងជីវភាពវប្បធម៌របស់ខ្លួនដោយឡែកមាត្រា35នៃរដ្ឋធម្មនុញ្ញវិញកំណត់ថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ហើយសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលការពិនិត្យនិងដោះស្រាយដោយអង្គការរដ្ឋផ្ទុយពីនេះទៅវិញអង្គការផ្នែកសិទ្ធិមនុស្សយល់ឃើញថាការស្នើរបស់ប្រជាពលរដ្ឋកន្លងទៅកម្រឃើញអាជ្ញាធររដ្ឋដោះស្រាយណាស់ក្រៅពីដាក់កម្លាំងចេញបង្ក្រាបឬចុះទប់ស្កាត់ការជួបជុំដែលការប្រមូលផ្ដុំសម្ដីមតិនេះមានធានាដោយច្បាប់កម្ពុជារបស់ប្រទេសផងខ្ញុំម៉មមនីរតអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងខេត្តមណ្ឌលគិរីសម្រាប់ឃុំខ្លួនជនជាប់ចោតជនជាតិហូឡង់ឈ្មោះ Stefan Struick អាយុ53ឆ្នាំជានាយកប្រតិបត្តិក្រុមហ៊ុនចំការកាកៅនិងចំការអំពៅនៅខេត្តកំពង់ចាមមានសញ្ជាតិខ្មែរនៅពន្ធនាគារខេត្តជាបណ្ដោះអាសន្ននៅថ្ងៃទី9ខែធ្នូនេះព្រះរាជាអមសាលាដំបងខេត្តមណ្ឌលគិរីលោកឡុងហុងមេងឲ្យដឹងថាការសម្្រាច់ឃុំខ្លួននេះធ្វើឡើងតាមដីកាបង្គាប់របស់ចៅក្រមស៊ើបសួរគឺលោកយ៉ានរិនបន្ទាប់ពីមន្ត្រីអัยការសម្្រាច់ចោតប្រកាន់ជនជាប់សង្ស័យពីបទមិនប្តឹងបរិហារការធ្វើបាបអនីតិជនតាមមាត្រា530នៃក្រមព្រហ្មទណ្ឌហើយបញ្ជូនជនជាប់ចោតទៅចៅក្រមស៊ើបសួរកាលពីថ្ងៃទី8ខែធ្នូលោកបន្តថាមន្ត្រីអัยការរកឃើញថាជនជាប់ចោតបានរំដោះជនជាតិវៀតណាមម្នាក់ដែលបានធ្វើទារុណកម្មលើកុមារឲ្យភៀសខ្លួនទៅប្រទេសវៀតណាមមកពីគាត់ដឹងរឿងគេធ្វើបាបហ្នឹងឯងគាត់ចលិះអានោះឲ្យទៅវៀតណាមបានន័យថាគាត់មិនប្តឹងគាត់ដឹងថារឿងវាធ្វើទារុណកម្មក្មេងហើយគាត់មិនប្តឹងបរិហារមិនប្តឹងទៅសមត្ថកិច្ចទេណាបាទបរិយជនជាតិវៀតណាមម្នាក់ឈ្មោះវៀនថាន់ឬក៏វៀនយុងដែលគេសង្ស័យថាប្រើទារុណកម្មលើកុមារអាយុ2ឆ្នាំដោយប្រើឧបករណ៍ឆក់ហើយអាចនឹងមានអំពើរំលោភផងដែលបានប្រព្រឹត្តនៅភូមិពូក្រូចស្រុកស្រែអំពំសំទោសឃុំស្រែអំពំស្រុកពេជ្រដាខេត្តមណ្ឌលគិរីបន្ទាប់ពីបែកធ្លាយវីដេអូឃ្លីបតាក់ទិននឹងការធ្វើទារុណកម្មនេះហើយរត់គេចទៅប្រទេសវៀតណាមក៏ប៉ុន្តែសមត្ថកិច្ចប្រទេសវៀតណាមបានចាប់ខ្លួនជនសង្ស័យនេះហើយចំណែករឿងដាច់ដោយឡែកមួយទៀតមន្ត្រីជំនាញសុខាភិបាលឲ្យដឹងនៅប្រលប់ថ្ងៃទី9ខែធ្នូនេះថាពលរដ្ឋដែលសង្ស័យថាបានពុលស្រាសនៅឃុំក្រាំងស្គៀស្រុកទឹកផុសខេត្តកំពង់ឆ្នាំងត្រូវបានគ្រូពេទ្យអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យត្រឡប់ទៅផ្ទះវិញខ្លះហើយខណៈដែលអ្នកស្លាប់ដោយសង្ស័យថាពុលស្រាសនេះបានកើនដល់15នាក់ប្រធានមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងលោកសូរិនទី
រាវុធីមានប្រសាសន៍ថាអ្នកជំងឺដែលសង្គ្រោះនៅមន្ទីរពេទ្យសរុបចំនួន78នាក់ក្នុងនោះបានចេញទៅផ្ទះវិញចំនួន30នាក់បន្ទាប់ពីក្រុមគ្រូពេទ្យមកពីភ្នំពេញមានឧបករណ៍ធ្វើតេស្តឈាមរកជាតិពុលក្នុងខ្លួនអ្នកជំងឺមិនឃើញជាតិពុលឬពាក់ព័ន្ធនឹងជាតិមេតានុលខ្ពស់ចំណែកអ្នកជំនាញដែលរកឃើញថាមានរោគរលាកក្រពះឬជាតិពុលនៅក្នុងខ្លួនក្រុមគ្រូពេទ្យនៅឲ្យបន្តសម្រាប់ព្យាបាលនៅឡើយពីថ្ងៃ3ខែ11ដល់ថ្ងៃ6ខែ12នឹងស្លាប់នៅក្នុងភូមិ10នាក់ឯងយើងអត់ដឹងប៉ុន្តែតែយើងសរុបមកពីថ្ងៃ6ដែលគាត់ចូលមកសម្រាប់ពេទ្យហ្នឹងស្លាប់នៅក្នុងពេទ្យមួយនាក់ហើយយើងបញ្ជូនទៅភ្នំពេញស្លាប់តាមផ្លូវមួយនាក់ហើយនឹងបញ្ជូននឹងស្លាប់នៅកាលម៉ែតមួយនាក់3នាក់អញ្ចឹងហើយនៅព្រឹកមិញនេះស្លាប់នៅមូលដ្ឋាននោះ2នាក់ទៀតអញ្ចឹង15នាក់ហើយអ្នកពលសរុបដែលចូលមកដល់ទីពេទ្យហ្នឹង78នាក់បាទនោះប្រធានមន្ត្រីសុខាភិបាលខេត្តកំពង់ឆ្នាំងលោកម៉មម្លៃដែលធ្វើការងារសង្គ្រោះជនរងគ្រោះទាំងនេះផ្ទាល់មិនទាន់អាចអធិប្បាយអ្វីបាននៅឡើយទេដោយលោកប្រាប់ថាកំពុងជាប់ប្រជុំពិភាក្សាលើបញ្ហានេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានក្រានរំលឹកពីការបង្ការករណីពុលស្រាសនៅថ្ងៃទី9ធ្នូនេះដោយប្រកាសឲ្យពលរដ្ឋទាំងអស់ប្រុងប្រយ័ត្នចំពោះការទទួលទានស្រាសដែលផលិតឬបិទដោយមិនមានលក្ខណៈបច្ចេកទេសត្រឹមត្រូវសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាករណីពុលស្រាគឺបង្កឡើងដោយសារជាតិមេតានុលដែលមាននៅក្នុងស្រាលើសពីកម្រិតធម្មតាគឺ 0.15% បាទលោកលោកស្រីទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទយើងសុជាមេត្តាជាបន្តទៀតនេះគឺជាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទយាសុជាមេត្តាសូមជម្រាបសួរលោកនាងអ្នកស្ដាប់ជាថ្មីហើយក៏សូមជម្រាបសួរលោកនាងដែលកំពុងទស្សនាវីដេអូផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតផងដែរបាទវេទិកាអ្នកស្ដាប់វីដេអូអាស៊ីសេរីរបស់យើងនៅពេលនេះយើងនឹងពិភាក្សាពីបញ្ហាប្រឈមមួយចំនួនរបស់ប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាបានលោកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នាយកយើងដោយផ្ទាល់តាមរយៈទូរស័ព្ទលេខ012 811 911លេខ011 611 7 11និងលេខ023 218 804លោកនាងក៏អាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននិងក្នុងពេលកំពុងផ្សាយតាមរយៈ email ask@ifa.org ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/ifacambodia ដំណើរគ្នានេះលោកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរសូមលោកលោកស្រីចូលទៅកាន់គេហទំព័រ www.ifa.org/khmer រួចចុចទៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វត្ថុអស៊ីសេរីដែលផ្សាយពីពេលនេះរហូតដល់ម៉ោង8កន្លះយប់មកនៅកម្ពុជាបាទសូមជម្រាបថាវាគ្មិននៅក្នុងកិច្ចពិភាក្សារបស់យើងនាថ្ងៃនេះមានចំនួន3រូបទី1គឺយើងមានកញ្ញាស្រីសុធាវីកញ្ញាគឺជានាយិកាអង្គការក្រមការងារដើម្បីដោះស្រាយទំនាស់ឬហៅកាត់ថា ACT និងលោកស៊ិនជំជួនលោកគឺជានាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបាទពេលនេះលោកកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយជាមួយខ្ញុំបាទខ្ញុំបាទសូមជម្រាបសួរវាគ្មិនបាទសូមជម្រាបសួរបាទបាទបាទចំណែកវាគ្មិនមួយរូបទៀតគឺយើងភ្ជាប់តាមទូរស័ព្ទនោះគឺលោកថាច់មកថាច់លោកគឺជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោកបាទសូមជម្រាបសួរលោកថាច់មកថាច់ពីចម្ងាយបាទបាទសូមជម្រាបសួរបាទសុខសប្បាយបាទបាទលោកថាញ់មកថៃពេលនេះលោកកំពុងស្ថិតនៅក្នុងប្រទេសកាណាដាឬក៏នៅសហរដ្ឋអាមេរិកលោកបាទបាទខ្ញុំនៅប្រទេសកាណាដាបាទបាទជាមើលថានៅពេលព្រឹកនៅនោះម៉ោង 7:00 ទៅហើយ 8:00 ព្រឹកលោកណាបាទបាទបាទលោកលានជាទីមេត្រីរបាយការណ៍ចុងក្រោយរបស់អង្គការសមាគមខ្មែរកម្ពុជាក្រមបង្ហាញថាពលរដ្ឋខ្មែរក្រមដែលកំពុងរស់នៅលើទឹកដីនៃប្រទេសជាណាចក្រកម្ពុជានៅតែប្រឈមនឹងបញ្ហាមួយចំនួននៅឡើយបន្ទុយជាពលគាត់ត្រូវបានការពារដោយច្បាប់កម្ពុជានិងត្រូវបានព្រះមហាក្សត្រខ្មែរចាត់ទុកថាជាជនជាតិខ្មែរដោយពលរដ្ឋខ្មែរនៅលើទឹកដីកម្ពុជាក្តីបញ្ហាប្រឈមទាំងនោះមានដូចជាការមិនផ្ដល់អត្តសញ្ញាណប័ណ្ណដោយសារមានការរើសអើងឬដោយសារគិតថាពួកគាត់គឺជាជនជាតិវៀតណាមការរំលោភបំពានដីធ្លីហើយមួយរយៈពេលចុងក្រោយនេះគឺមានការរឹតបន្តឹងសកម្មភាពសង្គមនិងសកម្មភាពរបស់អង្គការសមាគមខ្មែរកម្ពុជាក្រមក្នុងការជួបប្រជុំការងារជាមួយប្រពន្ធខ្មែរក្រមដូចគ្នាឬក៏តាក់ទងនឹងការធ្វើសិក្ខាសាលាអីជាដើមគឺមិនអនុញ្ញាត
ដោយសារតែថ្ងៃស្អែកហ្នឹងគឺជាទិវាសិទ្ធិមនុស្សអន្តរជាតិហើយកាលពីម្សិលមិញអាស៊ីសេរីក៏បានមានសេចក្តីរាយការណ៍មួយដែរពាក់ព័ន្ធនឹងបំណងរបស់អង្គការផ្នែកក្រមរបស់លោកសុនជំជួនដែលមានបំណងធ្វើពិធីជួបជុំទិវាសិទ្ធិមនុស្សហ្នឹងនៅក្នុងស្រុកបរិជលសាខេត្តតកែវក៏មិនតែនៅទីបំផុតអាជ្ញាធរគាត់រុញដាក់គ្នាពីខាងមូលដ្ឋានហើយទៅខាងថ្នាក់ខេត្តខ្ញុំចង់ដឹងថារហូតមកទល់ពីនឹងតែមានការសម្របសម្រួលណាមួយដែលអាចឲ្យខ្មែរក្រមប្រពៃពិធីនឹងបានទៅនឹងឬក៏នៅមិនទាន់អាចគ្រប់បានមិនអាចធ្វើបានតដែលលោកបាទសូមអញ្ជើញលោកប្រពន្ធមានចុងក្រោយទីមកបាទសូមអរគុណហើយសូមជម្រាបសួរដល់ប្រិមិត្តអ្នកស្ដាប់វិទ្យុអសីសរីទាំងអស់ជាទីគោរពតាមពិតទៅមកដល់ពេលនេះគឺយើងមិនមានការសម្របសម្រួលពីអាជ្ញាធរខេត្តឬក៏អាជ្ញាធរមូលដ្ឋានដើម្បីឲ្យយើងនឹងបានរៀបចំពិធីនឹងនៅដូចជាការគ្រងទុករបស់យើងទេបាទជាងហើយដែលជាការមួយដែលយើងជៀសវាងកុំឲ្យការរៀបចំផែនការយើងទៅវាប្រែជាងអញ្ចឹងយើងបដូរផែនការរបស់យើងមកធ្វើនៅទីក្រុងភ្នំពេញវិញនៅទីស្នាក់ការកណ្ដាលរបស់សមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនឹងអភិវឌ្ឍជាងថ្ងៃស្អែកនេះយើងនៅតែរក្សាធ្វើរបស់យើងពិតមែនតែអាជ្ញាធរខេត្តមិនអនុញ្ញាតប៉ុន្តែយើងផ្លាស់ប្ដូរទីតាំងរបស់យើងវិញបាទមូលហេតុកាលពីម្សិលមិញខ្ញុំក៏បានតាក់ទងទៅខាងមេឃុំកំពង់ក្រសាំងដែលឃុំដែលខ្មែរក្រមមានបំណងធ្វើពិធីនៅនោះគាត់លើកឡើងថាចេះគាត់ថាមូលហេតុដែលគាត់មិនអាចធ្វើចំណារនៅលើលិខិតស្នើសុំរបស់ខ្មែរក្រមបានដោយសារតែគាត់ថាគាត់មិនដែលស្គាល់ថាអង្គការផ្នែកក្រមរបស់លោកសុនជំជួនហ្នឹងនៅឯណាផងដឹងអានៅម្ពិញក៏មិនតែគាត់មិនដែលស្គាល់ប្រវត្តិយ៉ាងណាផងទី1ទី2គាត់ថាគាត់មិនអាចចេញបានទេដោយសារគាត់ជាអ្នកមូលដ្ឋានហើយអញ្ចឹងបើសិនជាមានការសម្រេចពីក្រសួងមហាផ្ទៃឬក៏សម្រេចពីថ្នាក់ខេត្តឬក៏ថ្នាក់ស្រុកគាត់នឹងមិនជំទាស់ទេចំពោះការលើកឡើងរបស់គាត់បែបហ្នឹងលោកយល់បែបណាដែរឬក៏យ៉ាងម៉េចដែរខ្ញុំគិតថានេះកម្មវិធីការដោះសាររបស់គាត់មួយដើម្បីយកជាការត្រូវរបស់គាត់ប៉ុន្តែអ្វីដែលជាការដោះសាររបស់គាត់ហ្នឹងគឺយើងគិតថាមិនជាត្រឹមត្រូវទៅតាមអ្វីដែលជាអាជ្ញាធរមូលដ្ឋានដែលទោសសហការខាងជាមួយខាងខ្ញុំទេពីព្រោះថាបើយើងនិយាយដល់ទៅនៅឃុំកំពង់កសាំងហ្នឹងគឺយើងបានចោះទៅធ្វើការនៅតំបន់ហ្នឹងគឺយ៉ាងហោចបំផុតក៏4 5ដងទៅហើយបាទជឿមិនថាដែលស្គាល់គ្នាដែរបាទតាមពិតមានមេឃុំចាស់បាទបាទមេឃុំចាស់ក៏ធ្លាប់ស្គាល់យើងហើយមេឃុំក្រោយហ្នឹងក៏ក្រោយមកហ្នឹងយើងមិនពិតមែនតែយើងមិនបានជួបជាមួយគាត់បន្តប៉ុន្តែគាត់ដឹងច្បាស់ណាស់ដែលថាយើងឧស្សាហ៍ចូលទៅធ្វើការនៅតំបន់នោះជាមួយបងប្អូនខ្មែរក្រមនៅតំបន់នោះបាទអញ្ចឹងគាត់ស្គាល់មិនមែនថាគាត់មិនស្គាល់ទេមួយទៀតបើយើងនិយាយថាគាត់នឹងមិនសហការគាត់ជំរុញឲ្យយើងនឹងទៅថ្នាក់ត្នងជាមួយខាងថ្នាក់លើប៉ុន្តែតាមពិតទៅខ្ញុំបានបញ្យលគាត់ណាខ្ញុំបានបញ្យលគាត់ទៅតាមបែបបទលិខិតដែលយើងដាក់ស្នើទៅគាត់ហ្នឹងណាពីព្រោះថាការដែលយើងទៅជួបគាត់ហ្នឹងគឺយើងនៅមានការទទួលបានការណែនាំពីខាងខេត្តខាងសាលាខេត្តខាងសាលាខេត្តគេបានទទួលលិខិតមកយើងស្រួចស្រាលអស់ហើយគេបានពិនិត្យឃើញថាយើងជាស្ថាប័នមួយស្របច្បាប់បាទមិនមែនយើងធ្វើការដោយអត់ច្បាប់ទេយើងនៅពេលដែលយើងធ្វើការតាមការណែនាំរបស់អាជ្ញាធរខេត្តយើងទៅជួបគាត់ហើយសារតែគិតអូយើងរញទៅខាងថ្នាក់លើជួបអត់ត្រូវហាក់ដូចជាគាត់នឹងដូចជាគាត់មេឃុំមួយទាំងមូលគាត់ធ្វើការហេតុអីបាត់គាត់បន្តិចអំបែបបរដ្ឋបាលហើយយើងបញ្យលគាត់ទេថាបើសិនណាលោកមេឃុំមិននៅលោកមេឃុំរវល់លោកមេឃុំជាប់នៅខេត្តទេមានស្មៀនមានចំតប់ទី1ចំតប់ទី2មិនមែនសាលាឃុំមិនមែនមានតែគាត់ម្នាក់ឯណាចឹងគាត់គួរតែចាត់តាំងណាឲ្យនរណាម្នាក់តំណាងចាទៅលើនឹងទៅប៉ុន្តែលោកជំនួយលោកមានប្រសាសន៍មិញថាតាមពិតខាងខេត្តហ្នឹងគេដឹងថាយើងថាអង្គការលោកហ្នឹងមានច្បាប់ទម្លាប់អីចឹងទៅបើសិនជាគេខាងខេត្តដឹងហេតុអីក៏ខេត្តមិនព្រមសម្រេចតែម្ដងចាំបាច់រុញទៅឲ្យមេឃុំចាពីក្រមទៀតឬក៏ជាការហ្នឹងមូលហេតុនេះទៅខ្ញុំគិតថាវាជារឿងមួយអាចនឹងជារឿងមួយដែលបង្កលក្ខណៈលំបាកឲ្យសម្រាប់ខាងស្ថាប័នអង្គការសមាគមខ្មែរកម្ពុជាក្រមខ្ញុំបានដាក់លិខិតទៅខាងសាលាខេត្តតាមពិតហ្នឹងខ្ញុំសុំការអនុញ្ញាតហ្នឹងជារឿងមួយដែលខ្ញុំគោរពខាងសាលាខេត្តទៅហើយបើយើងនិយាយទៅតាមច្បាប់ខ្ញុំថើតែ200ណាក់នេះចាំបាច់ឲ្យខ្ញុំសុំការអនុញ្ញាតខ្ញុំគ្រាន់តែជូនដំណឹងជាការចោទបាត់ទៅហើយពីព្រោះខ្ញុំអង្គការរបស់ខ្ញុំគឺស្របច្បាប់ដែលមានការទទួលស្គាល់ដោយក្រសួងមហាផ្ទៃបានចុះបញ្ជីនៅក្រសួងមហាផ្ទៃត្រឹមត្រូវហើយមិនត្រឹមតែក្រសួងមហាផ្ទៃតែយើងមានបញ្ជីរបស់យើងនៅទីស្តីការគណៈរដ្ឋមន្ត្រីទៀតផងបាទអញ្ចឹងហើយ
khang sạc hết dương sốc chất những thơ tam khang sạc hết cho sạc hết ban bình đất khang thay dương sạc bà bất mến tay dương mình miên lý khách anh nhạc đại thua sạc hàm tiếp bắn tế à vậy đại dương thơ tơ nâng cứ dương xông sạc hàm tiếp ấy bà bí bố lý khách bọc xung mà tí tụt tùa sạc hòa dương chẳng dương còn ta xông thay dương sạc hàm tiếp bắn tâm bà đào mù lưu tham xin tế nụ bia đại dương cho ta thơ cả cho mỗi ai nhà thơ mù lưu tham dương tâu tí bà dương mình chung nâng có dương tô xông bà vấn đề ti bẩm phật tới tu bây giờ lục thai bậc thâm chùa pi rồi nè còn là chùa nằm nâng có bán mình khoe chấp đấy vấn đề là ti bẩm phật là về đại nhà thôi mình ăn nhát khang cầm lỗ còn nâng mình thôi đấy dương mình thôi rồi sai dương cột quất bà dương cột quất vấn đề cách mình dọn bị dương anh ấy bảo xin ai dương trong một cọp anh hà tao đòi một tháng dương ai thôi ban đã vì pro dương thôi tao tạm chấp mà dương chấp ăn nhát dương bà sầm khăn mối tiết cứ bậc chia bậc rót sầm chặt chỗ đúng cứ dương mình kịch với thay dương mình thơ thế ôi ta phải dựa vào chỗ rồi pro đại dương mình thơ đứng tìm mối dương cửa rộp cốt bà nhà thông lưu than tì phí dương ở nạp chia vào rốt bà đòi xa nô phía đại phải dựa vào chỗ rộp nó khai kênh đại phí dựng đọc luôn trên tờ tớ bố cất nước thơ bà phải dựa vào rốt thế chứ nghe bà đại dương sốc chất chứng đọc luôn chứ nhưng mà thơ nó phân bình anh đứng chưa được bà đòi xa bà thiên nó bót này cả phía xa rồi bó dương nơi để trí nó dương phía xa bị bánh nhà hà bà chôm rồi bó khám ai kào mà hãy ở vây đầy lục xin dùm chuôn nhưng mà chỉ mức chứ mà phía xa hay xua gót mánh nó có chia bánh nhà hà bà chôm mối đấy để khám ai kào mà bông mà chua bà tét cứ cài rất bất rồi bó ở nhà thô chị đá nó từ lưu ca chú bà chôm rồi bó bó rốt khám ai kào mà chia kào mà chỉ mối nâng ong cá khám ai kào mà đôi khả nì lục xin trong vô cam vị thi nâng tới phương nữ khang tức đây khai tật kèo nâng hay ta ở vây tới chia bà nhà hà bà chôm rồi bọc bù cột để dương trong phía xa nơi để trì nâng đây bà xong chị bà xong bà cũng tâm bích nơi khai tật kèo nâng chia bà xa nơi sọc bà rây cho là xa bà để dương bàn cho tụi thơ ca nơi đồng bò nóng cứ chập tăng bị chân bì bà nập buồn mồm lại mình mến tập tả lâu nóng ta để dương chà bà rõm nó bì bà rô tha nơi đồng bò nóng đại dương cho tụi thơ ca ta dương rọc khinh bà nhà bà rồi bà rô bạn hà ti mới cứ tiếp tông ta đứng chậm nè đừng chậm nè đừng từ lớp lôi chậm áp chậm nè đừng từ lớp bạn hà hàng sát thì mà nô chân phục cất miên cầm rắn cho đứng tiếp nè ba chậm nói ti pí cứ bạn hà tiếp tông ở đằng cao rồi nơi được bọc cất cao tha làm nơi than hay đứng bạn hà đầy thì ba hay chậm nói ti bảy cứ bẹp con ta đứng rương atas nhà nặc cảm bị pro tha đập bàn này dừng cho ta đứng cứ sưng tai cao sấp bẩm buôn pia cao ấy đã sấp tắc mẹ cao ba đại diện ban nội hội đoàn nội trong chăn am pipon buôn đầm chăn am pipon và bám trong ban sa ca cho mấy kháng ông ca ACT nó cho tập thơ ca cho mấy cái này để bị những sức xa từ lịch sản tiếp vào nước bảo phục cất những miếng bài ca đó lúc trong mình mà sa thác nông khung cả bông cả sáng mùi nước miếng porat mai cầm hai tập cài sập làm việc cao sấp bầm buôn biết rồi nơi không chơi chốt đây nó khung cả bông cả sáng này nội chọc chọc này nó cứ mai cầm sưng tất cả sập buôn chơi chơi sưng được lại chỉ khung mai cầm này mai cầm đúng không mà biết cái này mà hay miền nó không muối tiết đại dương cho tới nó phong bản thế mình men thích nó không sọc bờ đây cho là sao đấy cứ nỡ không sọc còn đấy nghèo không bờ yêu tất cả cứ xưng tất cả sập bẩm buồn việc rồi đi cái này mày còn nữa bản thế nó bờ yêu tất cả nó mình sốp chom bánh hà bẩm bản thế bản thế nó chom cứ nỡ không chơi chớp hay nó không cầm phong của sang bà dương về nó mỏ không nứng miền bánh hà vì việc đầy thì nó mới buồn trầm cho nằm mà thôi và còn ở đường đầy thì đói xa hết ấy buộc cất nó việc luôn việc làm việc còn mỏ bắt tăng tì tăng nơi đồng bọn này đoàn chứng tới dựng đứng xa rạp ấy nó tạm đọc bòn cho nó bỏ chứng miên trâu tới rõ nớ đôi bọc gọp tới lửa đầy phơ miên đầy phơ xa chung ca bàn chứng tới phục gọt nó có khinh thật đầy đầy bà dựng nhớ thật đầy bà lịch tức nó khinh miên phía kỳ khá đại kê cho thuật phơ xa chung ca đoàn chứng tới bà chìa bà rạch dựng nó gọt rõ nớ đọc bòn nó có gọt cho tôi cạp chứ cả đầy bà lịch tức nâng đầm bí thuật xa chung ca đấy đầm bí bàn nhớ mốt chỉ là chìm chạm thay là bảo quật nữa. Còn thế nó về đại bảo quật phơ nữa. Bảo dừng giờ tất cứ tập pi chín năm đầm chín năm pi pon mà lên để xem đại bảo quật thơ nữa. Còn thế còi mòn nó cầm miên vi viết cho môi khang mình đây cho là phò. Rồi hốt đầm miên cá bưng bắt đầu lần tụt tala cá. Rồi hốt một đầu bay cho bạn nó miên nặc là nó cứ bung thật thích nó khăn ông cá cho cá nó bao tala cá nó lại. Hay miên nặc là tiệt nữa bạn đào lại trên ở nô cào khum còn thế thích nó khăn ông cá tám đan. Nó chưa vì việc được nên chương hốt ở bài cho bọn đi đây nó cứ phần màn phải chết chết bì rồi hết tài nó phần màn cửa xa không ai cảm để mình bị bì rồi hết tài mình nó chiêng mà rồi cửa xa bà chiêng mà rồi cửa xa để cất bàn cặp cho cả đây nó bây giờ mà thôi ra chúng ta bà mà lo hay
vậy khơi mó kê nô tâm miên cả hâm khuất phục quật bằng khi nhóm chạy thật bạp gật tơ nhóm thà bọng ôn dân của xong kê phơi tâm trời ná bì bố chuyện đầy bệnh lý tức dân từ tôi sau ta chuyện đầy bệnh lý tức mình ai từ thôi chơi cảm sắp tạo lên bán thế bằng tế ai nhà thó cụ tế dục cho bì bố tha hẹt ấy nặng là tây cái thơ bán hẹt ấy mẹ gồm thơ bán nó chỉ cụ tế dục cho bác cấp nó nói cật thôi chứ năng bài cật nó cật miền bài nào hộp miền lùi ra cả nào chơi chứng cụ tế ai nhà thó dục cho chứng khinh thật bài cho bọn nó miền ai nhà thó khá trong bọn khá cật dục cho lỗi bây giờ bọn thơ sẽ chấm cả đây và bằng tế nít chỉ bệnh lý tức bạn thấy ở đây khá là đại diện cái vùng đất khoa bảo đảm nó cứ việc đặt bóng được cho mùi phơi chứ mà đặt bóng cho mùi nó cái đám tết nó không tạo lại cái nào lại nên bạn nhà riêng đầy thay thấy buộc cái khoa tiết nắng bao nhiêu cái mất đây là một tháng cứ mình toàn miên cảm sát sạch bạn nó lại đây là một tháng này phải buộc cái xong là một tháng và tiền được rồi thay này phía trên cứ mình toàn miên cảm sát phía trên buộc cái màu campuchia tăng pì pì na màu tăng pì na bay từ tam bọt sầm pì bao nhiêu từ cả sức sát sạch chỉ được bao nhiêu nó khá là một pì toss word cao sập bà tôi sẽ vượt qua sập hơi khá nó mò miền khá mò bẹt sập mà có bị chết bằng buồn hay nè bà chừng ní cứ chia bánh hà rừng đấy thôi bánh hà rừng atasien bán được cái nè bà bánh hà rừng atasien nó bán đại dương cho tôi sức xa sai chỉ điều tham ấy cái đó mình tụt bắt tham ấy này đại dương cho tôi sai chỉ điều mình men tin này cá tin này tham ấy bà có miền được cái nè miền miền đập bòn khá nó cứ tha mình toàn miền atasien bán đem rồi bà hãy miền bàn khá cất miền atas nhà bàn hãy bàn té atas nhà bàn nó cứ phát cầm nót bà phát cầm nót cứ hãy cất bàn toàn bàn thơ thay nồi lại miền cây cất bàn toàn bàn thơ thay được cây mình nhà thơ mình thơ ấy cất cất bàn toàn bàn thơ thay té đây bàn toàn miền nó cứ nhà thơ kiếm thơ thơ đây bàn toàn miền bàn té miền này cha hãy phát cầm nót té cất bàn toàn bàn thơ thay đòi xa ấy đòi xa cất chậm nát sọc bà nó chậm nát sọc còn ta bà dương thì dây nó không không bây giờ tất cả mọi nắng lớn màn chít mà pon nè đã mình toàn miền bán phở ta xin bán mấy nó không phòng sáng nó không chế chốt mà bán bay buôn rồi nè để chúng ta sẽ đọc nó phòng sáng bà cất chỉ phía rồi khang vô tất cả nắng cất chỉ phía rồi lô tha mai cỏ mà hai chỉ cài sầm buôn phía rồi bà cất chỉ phía rồi nè để miền ta xin là bán hai chỉ bao mán khi nhung mình bán xua đường state cho bà lo nó còn khoảng thay gần mưa từ lúc state đã mình toàn bán phở đồ ta xin bán mấy bà anh miền mọc bị mua là hết ấy bạn kia ở khang ở nhà thô mình phơi tạ sinh nhật bạn sẩm hẹp nẹt để mình tuân miền tạ sinh nhật bạn nè miền à để khi nhâm sạc xua nó miền khá là nó cứ cật đòi xa đẹp cật bồng miền ai xa cổ tròn không cá bệnh chẹt nè bệnh chẹt nằm bây giờ từ bằng hành phò tàng từ đó bằng hành chia sắc hay biết mất bằng hành từ đó là nhà thô mua lụt thận nó chia mua hết mũi để cật mình ai thôi tổ bản nè bà chúng dân các bạn này nằm cách đấy thà còn lòng món nó dân thọp thôi chỉ lực khất mình chặt chun cốt nó đời khang smart không may cam chỉ còn bị sức một người bị vọt nó dân kinh lực khất mũi mình chặt tại cho một cò kho nó mỏ bị cam chỉ còn tết nó phun cung dây dây nhớ nữa chúng thà cách nó bật chỉ không may bật bọt rồi nhưng từ để dân chỉ cầm đôi dân thọp lòng món nó còn vì miền đầm bòn khác có ai nhặt thôi cái tuột sọt thôi còn tại buộc cách thay nó cứ đời dân bạn này nằm còn tại các bạn toàn bạn thôi chỉ mỗi dân lại thôi bà chứ miền này thà bờ sân chỉ miền xã xây được công viên cà bịa bị khang samacom ong cà samacom mai crom anh nhá thô ai tự mưa đại bị chà nà đây mình chơi đấy bạn còn đây mà xin chỉ phố quan mình miền xem đẹp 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 ở bản school samacom mai crom mình miền từ nhà từ nô samacom mai crom ta phố quan phố quan ai đang bị chom nè phố quan đang ai đang bị chom tì muối cứ cất rau nâu cà bịa đòi mình miền ắt tắt nhàn cho bà lo cái thằng đòi mình miền sinh chết cho bà lo nè hay nộp p đòi mình miền sinh chết cho bà lo cái anh ở watch cho bà on top web phố quan cho bà chụp hình chun tới sắp không đạt bình nhiều về đạt tới sắp không đạt bình phục các ai đang bị chom nhiều mũi đòi sát kết vào rồi được làm chiếu yêu chia nam ấy chiếc đọc chia nam phải chia nam bên chân tử từ đọc từ bình thằng mày ai nhà thọ Việt Nam game tôi score đấy bị pro cắt mò nâng vì phát cầm nọt tôi nâng ca đây cầm nọt bao kia nâng cái bài cầm nọt bao kia nó nâng những tài tàu anh nó chia bài nhà bà cho ai miên là khả năng đấy tha đời xa tài ca là dễ phân phô quát sầm điên hiện đơn nên chẳng với ai chỉ mua là hai đại thưa ở nhà thô hay vì ai miên mau pì bẹp bòn đang chấp bập từ lọp đây rồi thế rồi coi giống bây giờ họ thay anh ấy miên đầm bòn khá nã đôi chia miên đầm bòn được xem riệp đại dương thay đang dùng được cho thưa cá đôi chia nơi cầm bông chăn năng nã đôi chia nơi khét cẩn đal nơi đi tận đi phòng bên nên cứ bay nhà nó cứ chom chặt tông ta nên đời cá bà pizza pizza rồi đơn pizza này gì tới cái phòng cho làm ra cắt chia chuẩn chia vừa nên chân chia đầm bà ấy miền cà tiết nhạc lấy mót ít nữa cả bông chăn năng chứ
miền ắt ta sẽ bắn thầm mày à chả phát cầm nọt rồi thơ thầm mấy cái ắt thầm ơi mua là đây cái tha rong chạm cá sầm rai pik zoom up đấy nhưng em thơ ơi thế pi pro mình đứng thơ mua là đấy cái còn đây chơi prab nhưng chứ đường này những bản thơ antara cầm tục zoom up đấy những bản thơ antara cầm tục hàng slack hay đứng chân chia đám bàn tay đôi kia mình toàn chân chia là tập hồi đấy rồi nó sim rep đấy nhưng đứng đứng thầm có lò mỏ nó khác gì rồi thập bàn tơ sợi pia phục quật đấy nè miền khá nó trong bàn chạp cho lòm thay chia chân chia an toàn bảo vệ dù nên như thế bác hay là những thứ an toàn có mình trong bàn đó đây cho mình được thay mấy nó gì mấy cái đó khơi màn kết chiêng mà rồi nè bác mấy cái lòm mà nó phải chia cái lạc hai mình ấy bác chiêng mà rồi nát đè rồi ngay nó cứ mình toàn miền ta chỉ là bàn sợi bạn mà lại hay nơi cái phòng khả năng miền rộp sập những ta nơi Phnom Penh miền tôi chiêng mà rồi nát đè những anh ấy những mình chết đã ជាយើងយកទៅតែឥឡូវជាដំណោះស្រាយវិញតើខាងក្រុមការងារពលុះដោយលោកមានប្រសាសន៍មិនយ៉ាងបើសិនជាខាងលោកមានលិខិតបញ្ជាក់ប្រាប់ថាគាត់នឹងគឺជាខ្មែរក្រៅឯមានអីយ៉ាងទៅអនុញ្ញាតធោះអាចនេះតើក្លោមកថាខាងអង្គការលោកនោះបានធ្វើបញ្ហានឹងច្រើននេះបាទដើម្បីជួយយើងបានធ្វើសម្រាប់ពូកាត់នឹងមើលបតាមស្ទេតដែលខាងខ្ញុំធ្វើនោះបានប្រមាណ 720,000 ក៏បានទទួលអនុលិខិតបញ្ជាក់នេះលិខិតចេញដើម្បីទទួលស្គាល់ពូកាត់ថាជាខ្មែរជាដើមបាទបាទបាទអញ្ចឹងអរគុណឥឡូវខ្ញុំសិស្សការពារសាជាមួយលោកជុំជួនមកនេះហើយសូមងាកទៅនាយកាអង្គការ ACT វិញក្រុមមកខ្ញុំដឹងថាអង្គការ ACT ក៏បានសិក្សាច្រើនដែរអំពីបញ្ហារបស់ប្រជាពលរដ្ឋខ្មែរក្រមដែលសនួររបស់ខ្ញុំដំបូងហ្នឹងថាតើហេតុអីបានជាបញ្ហាខ្មែរក្រមគឺជារបៀបវារៈមួយនៃការសិក្សារបស់អង្គការ ACT ដែរបាទសូមជម្រាបសួរដ
ផ្សេងៗដែលគាត់មានការចាប់អារម្មណ៍ក្នុងការចូលរួមជាសិក្ខាកម្មនៅក្នុងគម្រោងហ្នឹងគាត់បានដាក់ពាក្យដើម្បីចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពរបស់អង្គការហើយយើងក៏បានផ្ដល់ឱកាសសម្រាប់គាត់នៅក្នុងការដែលគាត់ជ្រើសរើសនៅប្រធានបទផ្សេងៗដែលពាក់ព័ន្ធទៅនឹងបញ្ហាសង្គមដែលកើតឡើងនៅក្នុងស្ថានភាពជាក់ស្ដែងអញ្ចឹងមានប្រធានបទច្រើនដែលក្រុមអ្នកស្រាវជ្រាវសន្តិភាពនឹងគាត់ចាប់អារម្មណ៍ហើយកន្លងមកតាំងពី2012-13មកយើងបានធ្វើលើប្រធានបទតាក់ទងទៅនឹងទំនាស់ទល់ដែនទំនាស់សម្បទានដីធ្លីទំនាស់ពាក់ព័ន្ធទៅនឹងស្ត្រីនឹងការអប់រំបញ្ហាផ្លូវចិត្តរបស់ប្រជាពលរដ្ឋដែលគាត់មានជនជាតិផ្សេងៗគ្នាទាំងខ្មែរទាំងវៀតណាមទាំងអីហ្នឹងគឺយើងធ្វើការស្រាវជ្រាវហើយនៅក្នុងនោះក៏មានការចាប់អារម្មណ៍តាក់ទងទៅនឹងការស្រាវជ្រាវទៅលើបញ្ហារបស់ប្រជាជនខ្មែរកម្ពុជាក្រោមនៅក្នុងការដែលគាត់រស់នៅក្នុងប្រទេសកម្ពុជាហើយនឹងនៅកម្ពុជាក្រោមវៀតណាមខាងត្បូងដែរអញ្ចឹងនៅពេលដែលគាត់បានចាប់អារម្មណ៍ទៅលើប្រធានបទហ្នឹងគឺក្នុងខណៈដែលមានបាតកម្មនៅស្ថានទូតវៀតណាមមានការដុតទង់ជ័យរបស់វៀតណាមហើយនឹងការប្រើហិង្សាអីផ្សេងៗហ្នឹងដែលធ្វើឲ្យហិង្សាកាន់តែកើតមានឡើងអញ្ចឹងក្រុមគាត់ចាប់អារម្មណ៍ហើយគាត់បានផ្ដោតដាក់ប្រធានបទពាក់ព័ន្ធទៅនឹងស្ថានភាពខ្មែរកម្ពុជាក្រោមដែលគាត់ប្រឈមមុខនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយក៏បានចុះទៅធ្វើការស្រាវជ្រាវជាក់ស្ដែងហើយដែលគាត់បានចុះទៅទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅខាងកម្ពុជាក្រោមចា៎ហើយដោយសារគម្រោងនឹងហើយបានជាធ្វើឲ្យអង្គការ ACT នឹងមានឱកាសនៅក្នុងការស្រាវជ្រាវផ្ដោតទៅលើខ្មែរកម្ពុជាក្រោមរហូតមកដល់បច្ចុប្បន្នក៏យើងមានការសហការជាមួយនឹងអង្គការសិទ្ធិមនុស្សកម្ពុជា CCHR ហើយនឹងអង្គការខ្មែរកម្ពុជាក្រោមនេះធ្វើការស្រាវជ្រាវពាក់ព័ន្ធទៅនឹងការមិនមានអត្តសញ្ញាណប័ណ្ណប្រជាពលរដ្ឋខ្មែរក្រោមតែគាត់មិនមានអត្តសញ្ញាណប័ណ្ណសម្រាប់រស់នៅក្នុងប្រទេសកម្ពុជាហ្នឹងថាតើគាត់មានជួបប្រឈមមុខនៅបញ្ហាអីខ្លះហើយឥឡូវហ្នឹងយើងកំពុងតែប្រមូលទិន្នន័យហើយសង្ឃឹមថានៅដើមឆ្នាំក្រោយយើងនឹងធ្វើការបង្ហាញពាក់ព័ន្ធទៅនឹងរបាយការណ៍ស្ថិតិរបស់
ខ្មែរកម្ពុជាក្រមនៅគាត់ប្រជុំមុខនៅក្នុងការដែលគាត់មានអត្តសញ្ញាណប័ណ្ណបាទតែក្រមការងាររខាងអង្គការ ACT ហ្នឹងរកឃើញថាមានមូលហេតុអីសំខាន់ដែលធ្វើឲ្យពួកគាត់ហ្នឹងមិនអាចទទួលបានអត្តសញ្ញាណប័ណ្ណរបស់កម្ពុជាឬឯកសារផ្លូវច្បាប់សម្រាប់រដ្ឋនតិកម្ពុជា បញ្ហាដែលខ្មែរក្រមមានខ្ញុំគិតថាមិនផ្លាច់ពីអ្វីដែលលោកជុំជួនក៏បានលើកឡើងទេគឺគាត់មិនមានសិទ្ធនៅក្នុងការប្រកបមុខរបររកស៊ីទទួលទានអីផ្សេងផ្សេងហ្នឹងហើយកាលណាគាត់អត់មានអត្តសញ្ញាណប័ណ្ណគឺគាត់ប្រឈមមុខនឹងការចាប់ខ្លួនចោទប្រកាន់អីផ្សេងផ្សេងជាពិរុទ្ធជនឬក៏ជាអីផ្សេងផ្សេងហ្នឹងគឺមានការប្រថុយប្រឋានច្រើនហើយកូនចៅរបស់ផងគាត់ដែលត្រូវការ ទៅរៀនទៅសូត្រអីបែបនេះគឺក៏គាត់មិនអាចបញ្ជូនកូនរបស់គាត់ទៅសាលារៀនដោយក្មេងជនជាតិខ្មែរដទៃទៀតផងដែរហើយមានបញ្ហាច្រើនដែលគាត់ពាក់ព័ន្ធទៅនឹងការរស់នៅរបស់គាត់ការមានទីលំនៅជាក់លាក់ណាមួយមានបញ្ហាតាក់ទងនឹងការផ្លាស់ប្ដូរទីតាំងនៅក្នុងការរស់នៅជួនកាលគាត់មូសរើពី ខាងខ្មែរក្រមមកគាត់មកនៅក្នុងខេត្តណាមួយហើយនៅក្នុងប្រទេសកម្ពុជាហើយគាត់មិនអាចធ្វើដំណើរទៅកាន់តំបន់ផ្សេងទៀតឬក៏ខេត្តផ្សេងទៀតបានក្នុងការប្រកបមុខរបររកស៊ីរបស់គាត់អញ្ចឹងគាត់ជីវិតរបស់គាត់កាន់តែយ៉ាប់នៅក្នុងស្ថានភាពដែលគាត់រស់នៅក្នុងតំបន់នោះពីព្រោះការងារឬក៏កម្រិតនៃការ ប្រកបមុខរបរផងគាត់នឹងមិនអាចជឿនទៅមុខបានអញ្ចឹងធ្វើឲ្យស្ថានភាពផងគាត់មានបញ្ហាច្រើននៅក្នុងហ្នឹងបាទបាទឥឡូវខ្ញុំសូមស្ដេចការភាសាពីតាសញ្ញាណប័ណ្ណនឹងតិចហើយទីទៀតងាកមកមើលផ្លូវច្បាប់វិញម្ដងតែពាក់ព័ន្ធនឹងរឿងហ្នឹងឥឡូវខ្ញុំចង់ផ្ដល់សម្លេងទៅឲ្យលោកថាច់មកថាច់ដែរកំពុងនៅប្រទេសកាណាដាវិញសូមជម្រាបសួរជាថ្មីលោកថាច់មកថាច់បាទ លោកថាច់មកថាច់សូមជម្រាបសួរលោកនៅភ្ជាប់ជាមួយយើងទេបាទបាទប្រហែលជាដាច់ទៅចឹងបាទឥឡូវយើងងាកមកការភាសាយើងវិញឥឡូវខ្ញុំចង់ជជែកអំពីផ្នែកច្បាប់តើការសិក្សារបស់អង្គការ ACT ក៏ដូចខ្មែរក្រមហ្នឹងបញ្ហាខ្មែរក្រមនៅចេះតែមានហើយពាក់ជាពិសេសពាក់ព័ន្ធនឹងបញ្ហាអត្តសញ្ញាណប័ណ្ណហ្នឹងហើយ មែនតើខាងក្រសួងមហាផ្ទៃខ្ញុំធ្លាប់សួរឯកឧត្តមខៀវសុភ័ក្រម្ដងដែរអំពីស្ថានភាពខ្មែរក្រមហ្នឹងគាត់និយាយថាចេះគាត់ថាសម្រាប់ខ្មែរក្រមដែលរស់នៅដែនដីកម្ពុជាក្រមអានឹងគឺជាថិតនៅក្រមការគ្រប់គ្រងហ៊ុនគេគឺជាជនជាតិគាត់ចាត់ទុកថាជនជាតិវៀតណាមអីបើសិនការទៅនឹងអីនោះរស់នៅក្រមការគ្រប់គ្រងហ៊ុនគេរដ្ឋាភិបាលមិនអាចធ្វើបានទេប៉ុន្តែនៅពេលដែលពួកគាត់មកដល់កម្ពុជាគឺថាអូតូម៉ាទិក គាត់ត្រូវតែខ្លាយជាពលរដ្ឋខ្មែរហ្នឹងបើផ្អែកលើខាងអាជ្ញាធរណាទីមួយទីបើសិនជាផ្អែកលើការទូស្គាល់របស់ព្រះមហាក្សត្រខ្មែរក៏គាត់លោកទូស្គាល់ដែរប៉ុន្តែមូលហេតុគឺថាបញ្ហានៅតែចេះតែកើតមានតើអ្វីទៅលោកខាងសមាគមខ្មែរក្រមឬក៏ខាងអង្គការ ACT មើលឃើញថាតើមានគួរតែមានស្អីមួយទៀតដើម្បីឲ្យច្បាស់ថាអាជ្ញាធរគ្រប់មូលដ្ឋានទាំងអស់កុំឲ្យមានការយល់ច្រឡំអ្នកខ្លះគាត់មិនដឹងអ្នកខ្លះថារហូតតឹងបើថាចង់ឲ្យទៅសួរស្ដេចសួរអីចឹងទៅបាទ ហើយរហូតអ្នកខ្លះមិនទទួលស្គាល់គាត់ថាជាខ្មែរជាអីធ្វើម៉េចដើម្បីកុំឲ្យមានបញ្ហានឹងកើតឡើងតែយើងគួរតែមានស្អីជាក់លាក់មួយដើម្បីឲ្យបញ្ជាក់ថាឃើញបងប្អូនខ្មែរក្រមគឺជាខ្មែរហើយអាជ្ញាធរទទួលស្គាល់ដែរបាទសូមអញ្ជើញបាទសូមអរគុណលោកមេត្តាដែលបានសួរទៅលើសំណួរនេះនឹងហើយដូចយើងបានលើកឡើងតាក់ទងទៅនឹងខាងផ្លូវច្បាប់យើងមានចែងច្បាស់ណាច្បាប់សញ្ជាតិកម្ពុជាយើង បាទនៅក្នុងមេត្រា3មេត្រា4នៅក្នុងកថាខណ្ឌមួយហ្នឹងដែលនិយាយថាខ្មែរក្រខ្មែរណាដែលកើតចេញពីឪពុកម្ដាយដែលមានជនជាតិដែលជាជនជាតិខ្មែរគឺជាខ្មែរដោយស្វ័យប្រវត្តិកូននេះគូនឹងគឺទទួលបានសញ្ជាតិដោយស្វ័យប្រវត្តិបាទហើយ បាទឥឡូវខ្ញុំសូមកាត់ប្រសាសន៍លោកសិនជំជួនបន្តនេះបន្តិចដោយសារតែយើងភ្ជាប់បានលោកថាច់មកថាច់ឡើងវិញហើយចង់ឲ្យគាត់មានប្រសាសន៍បន្តិចពីខាងប្រទេសកាណាដាវិញជម្រាបសួរជាថ្មីលោកថាច់មកថាច់បាទបាទជម្រាបសួរបាទបាទលោកថាច់មកថាច់ចំណាញ់មិញនេះយើងបានពិភាក្សាអំពីបញ្ហាប្រឈមរបស់ខ្មែរក្រមមួយចំនួនហើយយើងបានផ្ដល់សំខាន់តាក់ទងនឹងបញ្ហាអត្តសញ្ញាណប័ណ្ណដែលពលរដ្ឋខ្មែរក្រមមួយចំនួនមិនទាន់ទទួលបា
អំពីការរដ្ឋបិតរបស់អាជ្ញាធរនៅកម្ពុជាមិនអោយខាងសមាគមអង្គការខ្មែរក្រមធ្វើការជួបប្រជុំឬក៏ធ្វើកម្ម
ិធីផ្សេងៗជាមួយខ្មែរក្រោមដូចគ្នាហើយតាមដែលខ្ញុំដឹងគឺថានៅក្នុងនៅចុងខែហ្នឹងដូចខាងសហព័ន្ធខ្មែរកម្ពុជាក្រោមរបស់លោកនៅក្រៅប្រទេសដូចជាមានត្រូវរៀបចំកម្មវិធីដើម្បីជួបជុំប្រចាំឆ្នាំដំណាច់ឆ្នាំនឹងផងឥឡូវខ្ញុំចង់ឲ្យលោកជួយរៀបរាប់ថាតើអ្វីទៅជាគោលបំណងនៃការជួបប្រជុំដំណាច់ឆ្នាំប្រចាំឆ្នាំហ្នឹងហើយតើតើបញ្ហារបស់ពលរដ្ឋខ្មែរក្រោមនៅកម្ពុជាឬក៏នៅប្រទេសវៀតណាមហ្នឹងនឹងត្រូវបានយកទៅពិភាក្សានៅក្នុងកិច្ចប្រជុំនៅពេលខាងមុខទេបាទសូមអញ្ជើញលោកថាញ់កថាបាទសូមអរគុណហើយសូមជម្រាបសួរវាគ្មិនទាំងទីទៅនៅប្រទេសកម្ពុជាហ្នឹងបាទសូមជម្រាបសួររឿងបញ្ហាខ្វែក្រមជារឿងប្រវត្តិសាស្ត្រវាតកូនតចៅមកហើយចំពោះសន្និបាតសហព័ន្ធខ្វែកម្ពុជាក្រមដែលតែងតែរៀបចំរៀងរាល់ឆ្នាំនៅពាក់កណ្ដាលខែធ្នូគឺដើម្បីសរុបនៅការងារដែលបានធ្វើក្នុងរយៈពេល1ឆ្នាំហើយនឹងដាក់ផែនការឬក៏គម្រោងការនៅឆ្នាំបន្ទាប់ទៅទៀតតើតើយើងត្រូវធ្វើអីទៅតាមយោងទៅលើភាពពិតដែលមាននៅកម្ពុជាក្រោមហើយនឹងបងប្អូនខ្មែរក្រោមយើងនៅប្រទេសកម្ពុជាចំពោះខ្ញុំនិយាយពីនៅប្រទេសកម្ពុជាមុនចំពោះនៅប្រទេសកម្ពុជាក៏ទៅជារឿងប្រវត្តិសាស្ត្រមិនមែនជារឿងមួយថ្ងៃដែលកើតឡើងទេហើយមិនមែនថាអាចារ្យធរខ្មែរមិនដឹងទេទាំងរដ្ឋាភិបាលទាំងអ្នកភូមិអ្នកស្រុកខ្ញុំសូមជម្រាបទូលទួលពួកខ្ញុំឆ្លងកាត់នឹងវាច្រើនអាយុនឹងក៏ច្រើនដែរហើយបងប្អូនខ្មែរក្រមដែលរស់នៅប្រទេសកម្ពុជាទាំងទីមុនឆ្នាំ40ឆ្លាយចំនួនសៀមចំនួនបារាំងនៅពេលនោះហាក់ជាចំនួនអាណានិគមនិយមបារាំងនៅកាន់កាប់នួនឌូចិននៅឡើយគឺថាបារាំងនេះគេបានកែនប្រជាបរតខ្មែរក្រោមហ្នឹងឲ្យមករស់នៅតំបន់ដែលធំជាងគឺនៅខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តសៀមរាបអីជាដើមនេះគឺថានៅពេលនោះដែលយើងឃើញថាបញ្ហាទៅពេលដែលសៀមដកថយពីប្រទេសកម្ពុជាទៅដោយសារការតវ៉ាការទាមទារហ្នឹងប្រទេសសៀមនេះគេបានគៀពលរដ្ឋសៀមគេទៅគៀទាំងប្រជាពលរដ្ឋខ្មែរហ្នឹងទៅផងអញ្ចឹងហើយនៅមួយជួរខេត្តខាងលើហ្នឹងគ្មានប្រជាពលរដ្ឋបន្លោះហើយពេលនោះបកគោណារដ្ឋាភិបាលខ្មែរនេះក៏បានជាពិសេសគឺថារដ្ឋាភិបាលបារាំងហ្នឹងតែម្ដងគេបានយកប្រជាពលរដ្ឋខ្មែរក្រមពីកម្ពុជាក្រមឲ្យមកនៅតំបន់ទាំងអស់នោះដែលជាតំបន់ព្រៃភ្នំតំបន់ដំរីខ្លាប្រទេសនោះហើយសូមជម្រាបថានៅពេលនោះគឺនៅកម្ពុជាក្រមមិនខ្វះដីស្រែធ្វើទេជនជាតិយួនក៏មិនមានប្រមាណអ្នកដែរនឹងទីមួយទីពីរទៀតចំនួនក្រោយមកទៀតគឺទៅចំនួនការតស៊ូរវាងដែលមានចលនាតស៊ូហៅថា Folderro មានខ្មែរក្រមមានជនជាតិម៉ុងតាញ៉ាមានជនជាតិចាមអីជាដើមអញ្ចឹងអានឹងគឺថាមានការភៀសខ្លួនទៀតភាសាក្រោយទៀតគឺចំនួនសាធារណរដ្ឋចំនួនសម័យលោកសេនាប្រមុខលន់ណូឆ្នាំ70ហ្នឹងគឺថាបងប្អូនខ្មែរក្រមមកភាសាទៀតគឺក្នុងការចូលរួមក្នុងកងទ័ពដល់ឆ្នាំ75ឃើញថាសម័យពលពតនេះនៅឆ្នាំ77ឆ្នាំ1977ដែលខ្មែរក្រមត្រូវរបបពលពតសម្រាប់យ៉ាងវិនិច្ឆ័យកម្មបំផុតចារបំផុតគឺថានៅក្នុងខេត្តពោធិ៍សាត់នេះគឺសម្រាប់បដាច់ពូជហើយនៅខេត្តបាត់ដំបងនិងខេត្តផ្សេងៗទៀតចំណែកដល់ឆ្នាំ79នៅពេលដែលកងទ័ពយួនឈ្លានពានប្រទេសខ្មែរហ្នឹងកងទ័ពដែលចូលមកប្រទេសខ្មែរតំបន់គឺកងទ័ពខ្មែរក្រមនៅឯងតែកងទ័ពយួនគេប្រមូលសម្រាប់អីគឺថាការបីចូលមកហ្នឹងគឺសំណុកក្នុងការធ្វើការតំណាក់តំណងសេដ្ឋកិច្ចជាមួយនឹងបងប្អូនខ្មែរដើម្បីកុំឲ្យបងប្អូនខ្មែរគាត់ស្អីថាកងទ័ពយួនហ្នឹងចូលមកប្រទេសកម្ពុជាហើយយើងឃើញមានហូហែបន្តបន្តមកឥឡូវនិយាយមកដល់ចំណុចដែលលោកក្មួយសឹងជុំជួនបានលើកឡើងពីបញ្ហាមិនធ្វើអត្តសញ្ញាណបានឲ្យបងប្អូនខ្មែរក្រមមានតាក់ទៀនច្រើនរឿងតែសំខាន់ខ្ញុំសូមលើកយកមកនៅពេលនេះដែលរដ្ឋាភិបាលជាពិសេសគឺថាអាជ្ញាធរតាមភូមិឃុំហ្នឹងបដិសេធគឺតាក់ទៀនដល់ការបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018បាទកាលណាធ្វើឲ្យបងប្អូនខ្មែរក្រមហ្នឹងគឺថាមនុស្សច្រើនមានអត្តសញ្ញាណប័ណ្ណមានទិដ្ឋិបោះឆ្នោត
អញ្ចឹងហើយគឺយល់ឃើញថាកណាតអញ្ញាធររូបគួនដល់បងប្អូនខ្មែរក្រមក្នុងការធ្វើអត្តសញ្ញាណប័ណ្ណខ្មែរក្រមនោះមិនបោះឆ្នោតឲ្យគណៈបកការដំណើរទេគឺគណៈបកប្រជាជនហ្នឹងអញ្ចឹងហើយមកថាទៅបោះឆ្នោតឲ្យគណៈបកផ្សេងនេះជារឿងមួយដែលយើងទៅគួរតែយើងយកចិត្តទុកដាក់ហ្នឹងគឺតែរឿងធំហើយពួកគាត់ខ្ញុំជឿថាគាត់នៅតែធ្វើទុកបុកម្នេញរហូតដល់បោះឆ្នោតចប់ហើយនឹងបានគាត់លើកឡើងសារជាថ្មីនឹងម្ដងទៀតបាទអីលពូថេកនោះថេកតើការជាទូទៅតើខាងសហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្រៅប្រទេសនឹងអាចមានវិធានការបែបណាជួយពួកគាត់ទេពាក់ព័ន្ធនឹងរឿងរ៉ាវដែលពួកគាត់កើតមាននៅកម្ពុជាហ្នឹងក៏មិនថាតែរឿងអត្តសញ្ញាណប័ណ្ណនេះបញ្ហាផ្សេងៗទៀតដែលខ្មែរក្រោមកំពុងជួបប្រទេសហ្នឹងតើកន្លងមកខាងសហព័ន្ធនៅក្រៅប្រទេសហ្នឹងមានវិធានការអីជួយពួកគាត់របៀបណាដែរទេបាទបាទតើជាហូហែមកជាខ្ញុំបានជួយធ្វើអន្តរាគមន៍គ្រប់ពេលវេលាទាំងអស់គឺថាជាពិសេសជួបអស់លោកមន្ត្រីថ្នាក់ទូតទាំងនៅសហរដ្ឋអាមេរិកនឹងក៏មានធ្វើតំណាក់តំណងជាមួយគ្នាជាពិសេសអស់លោកនៅទីក្រុងស៊ីណាវដែលនៅទូខ្ញុំស្គាល់លោកទូតបុគ្គលិកទូតទាំងសឹងតែគ្រប់តែគ្នាទាំងហើយជួបសឹងតែរាល់តែពេលពេលដែលខ្ញុំទៅស៊ីណាវហ្នឹងនិយាយមែនតើគាត់ថាគាត់យល់ដឹងហើយធ្វើអន្តរាគមន៍នឹងជាមួយគ្នានិយាយយល់ដឹងរឿងគ្នាច្បាស់លាស់ណាស់ប៉ុន្តែអានឹងខ្ញុំផ្លូវចិត្តតែដោយសារពួកគាត់នឹងជាអ្នកមួយទទួលបញ្ជាពីរដ្ឋាភិបាលនឹងមកដែរតែខ្ញុំមានរហូតដល់សូមឲ្យពួកគាត់ទៅជួយបាយទឹកដល់ពួកបណ្ដងបងប្អូនបណ្ដងដែលមកប្រជុំរឿងសិទ្ធិមនុស្សហ្នឹងគាត់ថាគាត់ក៏មានការទទួលហើយមានឆ្នាំមួយនោះបុគ្គលិកទូតនឹងទាំងលោកទូតទាំងផងតែនៅក្នុងការប្រជុំសិទ្ធិមនុស្សមន្ត្រីសិទ្ធិមនុស្សនោះសួរគាត់ពន្យល់ទៀតណាសួរពីបញ្ហាខ្មែរក្រមថាគាត់មានការអាណិតដល់បងប្អូនខ្មែរក្រមរដ្ឋាភិបាលរកមធ្យោបាយគ្រប់មុខទាំងអស់សម្រាប់ជួយបងប្អូនខ្មែរក្រមហើយនេះគឺរឿងនៅក្រៅប្រទេសហើយខ្ញុំជឿជាក់ថារដ្ឋាភិបាលនៅតែព្យាយាមអញ្ចឹងគាត់ថាវាតាក់ទាមដល់លើការបោះឆ្នោតឲ្យរឿងធំដែលធំបំផុតនៅក្នុងហ្នឹងហើយរកការប៉ុណ្្នឹងទៀតគាត់ថាយកករណីខ្មែរក្រមដើម្បីមកបិទបាំងជនជាតិយួនដែលនៅក្នុងប្រទេសខ្មែរហ្នឹងហើយសូមរំលឹកដល់បងប្អូនកូនក្មួយដែលមានអាយុក្រោយឆ្នាំ79ហ្នឹងគឺថាมันបានដឹងរឿងយួននៅស្រុកខ្មែរទេការពេចឆ្នាំ79ហ្នឹងមកគ្មានយួនប្រមាណអ្នកទេនៅក្នុងប្រទេសខ្មែរយើងគឺថាយួនគេបានភៀសខ្លួនទៅប្រទេសយួននោះអស់ហើយនៅឆ្នាំ75នោះគឺថារដ្ឋាភិបាលសម័យខ្មែរក្រហមសម័យប៉ុលពតគេបានជន្លៀសបញ្ជូនជនជាតិយួននោះឲ្យត្រឡប់ឲ្យធ្វើមាតុភូមិនិវត្តន៍អស់ទៅវិញតែអញ្ចឹងអ្នកមកនោះគឺថាមកក្នុងនាមកងទ័ពទេតែមករហូតដល់ពេលបច្ចុប្បន្នហ្នឹងបាទបាទយើងត្រូវតាមគ្នាមើលពីការពិតទៅបានយើងរកឃើញពីមូលហេតុបាទបាទអរគុណច្រើនលោកថាញ់លោកថាច់ឥឡូវខ្ញុំសូមងាកមកបន្ទប់ផ្សាយរបស់យើងខ្ញុំចង់សួរកញ្ញាសុធាវីលោកថាញ់លោកថាច់ក៏លើកឡើងក៏ថាមូលហេតុសំខាន់មួយដែលអាជ្ញាធរខ្មែរអាចមិនចេញលិខិតស្នាមឬក៏តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋហ្នឹងគឺមកពីបញ្ហានយោបាយដែរមិនមែនតែបញ្ហាដែលច្បាប់ទម្លាប់ឬក៏ច្បាប់ទៅបញ្ហាដែលពួកគាត់មកឬក៏មានសំនៀងវៀតណាមអីទេគឺថាគាត់វាម្ល៉េះថាដោយសារតែខ្មែរក្រមនឹងអាចបោះឆ្នោតឲ្យបកប្រឆាំងច្រើនតែពេលអញ្ចឹងបើសិនជាចេញអត្តសញ្ញាណប័ណ្ណឲ្យខ្មែរក្រមកាន់តែច្រើនមានន័យថាសំឡេងរបស់បកប្រឆាំងអាចកើនឡើងច្រើនដែរតើការស្រាវជ្រាវរបស់ខាង ACT ឬក៏លោកសុំជំនួយនឹងដែលរកឃើញបញ្ហានឹងទេតកតងទៅនឹងការដែលលើកឡើងថាបញ្ហាដែលមិនធ្វើអត្តសញ្ញាណបានឲ្យប្រជាជនខ្មែរក្រោមហ្នឹងក៏អាចមានដូចដែលបានលើកឡើងចឹងដែរប៉ុន្តែវាមិនជាករណីទាំងអស់គ្នាទេបាទដោយសារដូចលោកពូបានលើកឡើងចឹងថាដោយសារចិត្តដល់ពេលបោះឆ្នោតហើយអញ្ចឹងនៅក្នុងតំបន់ខ្លះនៅក្នុងខេត្តមួយចំនួនក៏មានបន្ទាប់ពីមានការអន្តរាគមន៍បន្ទាប់ពីមានអីហ្នឹងក៏ឃើញថាមានការយកចិត្តទុកដាក់ក្នុងការចេញជាអត្តសញ្ញាណប័ណ្ណ
chun đọp chia bộ rốt khmai khám lại nơi bệnh đại quạt miền ai kia xa cực cực nằm bì kà xa nạ nơi rưu có ai kia xa xem xem bì kháng cầm chìa khám nơi bệnh tế Việt Nam nông chà bần đại quạt miền kà nơi chá nơi quạt mần ai tự tụ bàn tạ xin nhận bàn đại xa mù là hai ai kia xa đại xa mù là hai kà đại mần miền phó tàng ai chạy lẹ thạc quạt rù nơi đồng bàn nâng dù hai rưu có miền ca mình ăn uống watch bập năng ban trầm trồ lỏ chẳng từng ăn năng có chỉ bảy hà đại hay đại thác mai cầm từng ăn năng bao nhiêu nào ơi bắp bắp chang khai cái năng đập tới ai thay châu đấy đại sa ca phi tràn mai cầm đại cọ rư mà luôn nơi sọc mai năng đại sa cọ miền bảy hà cùng niệm tràn tẹt tông tận năng sứt sợi phìp bị kháng cào mà năng chẳng hay ban chỉ quạt tìm tia trong ruộng nơi đồng bằng đại miền sệt sợi phía bình linh trong phía khuôn mà nơi cả lại đại ai cru xa quạt ai sang sọc son phía bảy bàn chẳng chẳng nơi không tầm lá cà năng mình chia từng ở để vấn đề bê khá bờ sân chia không cả này để tháng mai cầm từng ở năng chia nhẹ đại căn kháng bạ bạch trắng nhưng cả tha bờ sân chia bạc cam nái quạt miền phía trầm trơ miền tầm lá phía miền ấy có miền ca bình chất nâng cho chất bị kháng mai cầm này chả chương viên viên mình từng ở để sầm nuôi trong cày để sai riêng đo chất đo bề với lý lục chùm chun nơi và hai chim mình là ti chiên tiệt tới lúc trong ban ơi khai là nhà thô hôm nay nó bật ca chỉ dùng được ca chỉ chụp bắp em mới chẹt lẹ để mấy từ tour squad hôm nay cầm đấy để mấy ở nhà thô thanh mua than giờ lấy đứng ngay bây miền bắp sinh chiết cái đó bắp rót thô một nồi cái đó làm hai sát tour squad cái đó hàng ở nhà thô mua than nơi từ miền bảy nhà mình nơi từ kết hợp quốc chỉ Việt Nam chứ ta với tới chỉ đồng nát sai hay với tới đặt hàng sản phẩm hôm trong ban để mấy đó sai bảy nhà được mà dương miền pi chấm nước đại dương cầu nâng thôi to số một tết thôi chẳng ná nằm bay ở phía bờ đất khmer cầm nước sưu ban bấm pin bẹp bọt nằm bay tụt ban áp tách nhìn nằm ban chấm nước tìm mới được nhóm ban được là khăng đam tha xong ở phố cát mỏ tẹt tông cho mồi dân nhóm chia sma cùng khmer cầm chia cầm chia sẻ miền khang nhóm nè sma cùng khmer cầm nằm bay sát tìm luôn ở phía bờ dân nhóm nước chui antara cầm nộp phía đá ai nhà thọ mưa than parasit chấm nước tìp dân nâng miền rùm sa ha cho mồi khang ông ca ấy sẽ thi rùm sa ha cho mồi khang mặt trăm rau sấp nuôi cầm chia ccr giờ nâng thuê tôi lựa cái ca nâng thuê giang ná đồng bây ông ta không tục căn cơ xuống mà thấy tôi đi cho thả bà cảm chìa dưỡng đồng bây thơ giang ná bỏ xe ná ai chân chia ra cho mỗi đồng bây bằng hành tất đó ai nhà thô mù than ở các bàn kriếp ảm bí bà nhà nâng nhưng cơ ta chia rương nghìn xưa mùi rương mùi tiết bỏ xe ná dưỡng ai phơ bàn đầu tiết cứ tẹt thông thân nâng bà bòn chứ bạp nế xong ở chanh ở chứ bạp thả thả tớ khmer krom chiên ná anh dưỡng ở chứ bạp phân phiệt ở chỗ bao lo rồi có áp tác nhận bẹp ná để bây bằng hành tạc mai cổ ông được không nè dừng hãy dừng dùng tới lỡ khlâm xa cho bạp nâng dừng dùng tới lỡ ra cho để bác sân nào thay bác ạ kênh tập bán anh ấy chỉ rừng mũi lõ mình thân xâm rạp ở nhà thông mưu thân để bây xua lỡ khmai cổ ông được thôi kì cả thật lực bánh hạn bạc xông ở con trang việc mình tạc bây để bán cho rùm nông kênh phía xa nơi đất đây đi bởi chăng dừng đoàn bê vỉa đã hát nhằm bạc như sử trị mẹ ta nâng cổng càng như tặng ớt bỏ vào chú xí xa đấy xông ở con nâng xông dùm rìa lưu điên sắp đập tại bánh này bạc chùm rìa